តូស្នាគិចិនជិតមេត្រីនៅថាងគៀសសាប៉ាដានេះនៅក្នុងខ្សែអេឡិចត្រូនិកមួយស្ថានទូតចិនប្រចាំនៅប្រទេសមីយ៉ាន់ម៉ាបានធ្វើការឆ្លើយតបទៅនឹងសំណួរជាច្រើនពីបណ្ដាសារព័ត៌មានដើម្បីដោះស្រាយការខ្វែងគំនិតគ្នានិងបានចរចាជល់នៅពេលជាចាំអារាមដែរថាចិនជួយរបបយោធានេះបាទតាមការចេញផ្សាយពីប្រភពសារព័ត៌មានមីយ៉ាន់ម៉ាតាមចេញផ្សាយនៅថ្ងៃពុតិទី17ខែកុម្ភៈឆ្នាំ2021 នៅក្នុងសាអេលីក្រូនិកមួយឆ្លោយតបទៅនឹងសំណួរបណ្ដាសាព័ត៌មាននៅថ្ងៃអង្គារសប្តាហ៍នេះស្ថានទូតចិនប្រចាំប្រតិភូមីយ៉ាន់ម៉ាបានជំរុញឲ្យគណៈបកនយោបាយទាំងអស់នៅក្នុងប្រទេអាស៊ានមួយនេះចូលរួមក្នុងកិច្ចសន្ទនាដើម្បីដោះស្រាយការខ្វែងគំនិតគ្នាហើយក៏បានឆ្លោយតបនឹងពីចរចាមារាំនៅលើបណ្ដាញទំនាក់ទំនងសង្គមដែលចោតចិនថាកំពុងជួយយោធាមីយ៉ាន់ម៉ាផងដែរខាងក្រាមនេះគឺជាការដោះស្រាយចម្លើយរបស់ស្ថានទូតឆ្លោយតបនឹងសំណួរបណ្ដាសាព័ត៌មាននេះសំណួរទី1តា ជនយល់ឃើញដំណេចចំពោះស្ថានភាពបច្ចុប្បន្ននៅមីយ៉ាន់ម៉ាចំឡ ாய் ក្នុងនាមជាមិត្តជិតខាងរបស់មីយ៉ាន់ម៉ាជនពិតជាមានការយកចិត្តទុកដាក់ខ្ពស់ចំពោះអវ័យដែលកំពុងកើតឡើងក្នុងប្រទេសមីយ៉ាន់ម៉ាកាលពីពេលថ្មីថ្មីនេះយើងបានដឹងពីចំនួននៅក្នុងស្រុកពាក់ព័ន្ធនឹងការបោះឆ្នោតតៃយើងមិនបានដឹងមូលពីការផ្លាស់ប្ដូរនយោបាយក្នុងប្រទេសមីយ៉ាន់ម៉ាឡើយទាំងគណៈបំពេញជាតិដើម្បីលទ្ធិប្រជាធិបតេយ្យនិងយោធាគឺនៅតែរ្សាតំណែងតំណងមុខភាពជាមុចិនអវ័យដែលបានកើតឡើង នៅមីយ៉ាន់ម៉ាមិនមែនជាអ្វីដែលចិនចង់បានឬចង់ឃើញនោះទេហើយយើងសង្ឃឹមថាកំណប៉ានយោបាយទាំងអស់របស់មីយ៉ាន់ម៉ាអាចនឹងដោះស្រាយការខ្វែងគំនិតគ្នាដែលប្អိုက်លើរដ្ឋធម្មនុញ្ញនិងច្បាប់ព្រំទៀងរក្សាបាននូវស្ថេរភាពនយោបាយនិងសង្គមចិនគាំទ្រកិច្ចខិតខំស្របសម្រួលដោយអាស៊ាននិងឯកសារជំនពិសេសអង្គការសហប្រជាជាតិទទួលបន្តុកកិច្ចការមីយ៉ាន់ម៉ាខណៈចិនក៏កំពុងដាក់ទួលនីតិប្រកបដោយលក្ខណៈស្ថាបនាផងដែរដើម្បីជួយរួមចំណែកលើកំពតសន្តិភាពនិងកិច្ចសន្តិនីជាស្នូល មីយ៉ាន់ម៉ាចង់បានការផ្សព្វផ្សាសាជាតិនិងឯកភាពជាតិមិនមែនការប្រឈមមុខដាក់គ្នាឬការបែកបាក់គ្នានោះទេហើយជាងជាជាថានេះក៏ជាអ្វីដែលប្រជាជនមីយ៉ាន់ម៉ាទាំងអបប្រាថ្នាចង់បានដែរសំណួរទី2ប្រជាជនមីយ៉ាន់ម៉ាបានដឹកនាំចលនាមួយប្រឆាំងរដ្ឋប្រហារហើយបានប្រមូលផ្តុំគ្នានៅខាងមុខស្ថានទូតចិនប្រចាំប្រទេសមីយ៉ាន់ម៉ាអស់រយៈពេលជាច្រើនថ្ងៃតើស្ថានទូតចិនមានអ្វីឆ្លើយតបដែរឬទេ ចំណឡើយយើងយល់ពីសេចក្តីប្រាថ្នារបស់ប្រជាជនហើយយើងក៏បានលើកឡើងផងដែរពីសំណើទាំងនេះនៅពេលយើងជំរុញឲ្យមានគិច្ចសន្តិនិករវាងគណៈបុណិយោបាយទាំងអស់នៅក្នុងមីយ៉ាន់ម៉ាបច្ចុប្បន្នមីយ៉ាន់ម៉ាកំពុងប្រឈមមុខនឹងស្ថានភាពក្នុងស្រុកដ៏ពិបាកមួយដែលអាចនឹងធ្វើឲ្យការប្រឈមមុខដាក់គ្នាតែតានទាំងឡឹងយើងសង្ឃឹមថាគណៈបុទាំងអស់អាចនឹងរក្សាភាពស្ងៀមស្ងាត់នឹងការអត់ធ្មត់ដើម្បីទប់ស្កាត់កុំឲ្យចំនួនឬភាពតានតឹងធ្ងន់ធ្ងរទៅមុខឡើយនៅក្រមកលៈទេសៈបច្ចុប្បន្ន ហង្សាគួរតែត្រូវបានបញ្ជ ih ហើយសិទ្ធិជាមូលដ្ឋានរបស់ប្រជាជនក៏គួរតែត្រូវបានការពារផងដែរសំណួរទី3តើអ្នកយកឃើញយ៉ាងណាចំពោះដំណាក់តំណងបច្ចុប្បន្នរវាងចិននិងមីយ៉ាន់ម៉ាចម្លើយការផ្លាស់ប្ដូរស្ថានភាពនយោបាយក្នុងប្រទេសមីយ៉ាន់ម៉ាគឺជាកិច្ចការផ្ទៃក្នុងរបស់ប្រទេសគេហើយវានឹងមិនជាឥទ្ធិពលដល់ដំណាក់តំណងរវាងមីយ៉ាន់ម៉ាជាមួយបណ្ដាប្រទេសជិតខាងរបស់ខ្លួននោះទេយើងតែងតែគិតគូពីផលប្រយោជន៍នៃប្រជាជនប្រទេសទាំងពីរជាសំខាន់ជាឧទាហរណ៍អាញាធរចិននិងរដ្ឋាភិបាល ក្នុងតំបន់បានចំណេះលឺឧបសគ្គជាច្រើនដើម្បីរក្សាស្ថិរភាពពាណិជ្ជកម្មតាមតំបន់ព្រំដែននៅក្នុងឧទាហរណ៍ផ្សេងទៀតចិននិងមីយ៉ាន់ម៉ាបានដឹកនាំក៏ដូចជាដាក់ចេញវិធានការប្រយុទ្ធប្រឆាំងនឹងការឆ្លងរាតត្បាត Covid-19 យ៉ាងមានប្រសិទ្ធភាពខណៈប្រទេសទាំងពីរបាននឹងក compung ពិភាក្សាគ្នាលើវាកសាំងសម្រាប់ចាក់ជូនប្រជាជនមីយ៉ាន់ម៉ា ដូចនេះយើងចំទោះជាដេកការរកាប៉ុនប៉ងប្រាប្រាកិច្ចការផ្ទៃក្នុងរបស់មីយ៉ាន់ម៉ាដើម្បីកិច្ចសហប្រតិបត្តិការវិទ្យាភិបរវាងចិននិងមីយ៉ាន់ម៉ាសំណួរទី4តើអ្នកដាល់ស្ស្រាយពាក្យចចាមអារ៉ាមនៅលើបណ្ដាញទំនាក់ទំនងសង្គមដែលអះអាងដោយខាងក្រៅនេះដោយម្ដេចទី1ចិនបានបញ្ជូនយន្តហោះដឹកអ្នកបច្ចេកទេសទៅកាន់មីយ៉ាន់ម៉ាទី2ចិនកំពុងជួយយោធាមីយ៉ាន់ម៉ាបង្កើត Firewall Server ទី3កងតបចិនបានលេខមុខនៅតាមដងផ្លូវមួយចំនួនក្នុងប្រទេសមីយ៉ាន់ម៉ាចម្លើយ គឺជារឿងប្រដិទ្ធទាំងស្រុងនឹងជាការជាប់ប្រកាន់គួយអសម្ណោជយន្តហោះទាំងនោះក្រាន់តែជាយន្តហោះដឹកជញ្ជូនធម្មតារវាងចិននិងមីយ៉ាន់ម៉ាតែប៉ុណ្ណោះដែលបានកាត់បន្ថយជើងហោះហើរពី15ដល់18ជើងក្នុងមួយថ្ងៃមកនៅត្រឹម5ជើងប៉ុណ្ណោះក្នុងមួយថ្ងៃដោយសារតែការឆ្លងរីត្បាតកូវីដ -19 យន្តហោះទាំងនោះបានដឹកជញ្ជូនគ្រឿងសម្ភារៈនិងតំណែងនាំជិញ្ជូនជាច្រើនទៀតពីមីយ៉ាន់ម៉ាទៅកាន់ប្រទេសចិនចិនគឺជាទីផ្សារនាំជញ្ជូនដ៏សំខាន់សម្រាប់វិស័យកសកម្មនិងផលិតផលจุលផលរបស់មីយ៉ាន់ម៉ាដោយ ដែលយើងសង្ឃឹមថាពាក្យចចាមប្រាមទាំងនោះនឹងមិនកើតឡើងជាថ្មីទៀតឡើយយើងពិតជាសង្ឃឹមយ៉ាងមុតមមថាប្រជាជនមីយ៉ាន់ម៉ាអាចបាញ់ចៃកាពិតនិងការ phut កុហកដែលមានចេតនានយោបាយដើម្បីបញ្ជាការបំផ្លាញមាតុភូមិរវាងប្រជាជនទាំងពីរប្រទេស